ឺមួយចំហៀងក្បាលណាពោដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែពោដេនមិចពលពលពលពោដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់អរគុណនេះបើយោងទៅតាមសេចក្តីជូនដំណឹងរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថារថយន្តនិងទុច្ចក្រយានត្រីចក្រយានដែលគ្មានស្លាកលេខឬពាក់ស្លាកលេខមិនប្រក្រតីត្រូវរុះរាន់ទៅបំពេញបែបបទសុំស្លាកលេខនិងបានសម្គាល់យានយន្តក៏ដូចជាទុច្ចក្រយានយន្តត្រីចក្រយានយន្តឲ្យបានត្រឹមត្រូវនិងទាន់ពេលវេលាផងដែរការប្រកាសនេះបន្ទាប់ពីទទួលបានការណែនាំពីអៃដមឧត្តមសេនីយ៍ឯកសថេតអគ្គស្នងការរងនិងជាស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកម្លាំងនគរបាលនៃការិយាល័យចរាចរណ៍ផ្លូវគោកនិងអធិការខណ្ឌទាំង14នឹងចាប់ផ្ដើមធ្វើការឃាត់ទុកបណ្ដោះអាសន្ននិងធ្វើការផាកពិន័យទៅតាមច្បាប់កំណត់ចំពោះយានយន្តទុច្ចក្រយានយន្តនិងត្រីចក្រយានយន្តទាំងឡាយណាដែលធ្វើចរាចរដោយគ្មានស្លាកលេខឬពាក់ស្លាកលេខមិនប្រក្រតីចាប់ពីថ្ងៃទី21ខែតុលាឆ្នាំ2019នេះតទៅនឹងដោយយករថយន្តទាំងនោះមករក្សាទុកនិងធ្វើការផាកពិន័យនៅការិយាល័យនគរបាលចរាចរផ្លូវគោករហូតទាល់តែធ្វើស្លាកលេខរួចទើបអនុញ្ញាតឲ្យត្រឡប់ទៅបានស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសង្ឃឹមជឿជាក់ថាបងប្អូនប្រជាពលរដ្ឋនឹងចូលរួមសហការគ្រប់ច្បាប់ដោយយកយានយន្តទៅធ្វើស្លាកលេខដើម្បីកុំឲ្យខាតពេលវេលានិងជៀសផុតពីការផាកពិន័យបាទអនលោកស្រីប្រិមិត្តដែលមានយានយន្តគ្រប់ប្រភេទប្រើប្រាស់បច្ចុប្បន្ននេះបាទត្រូវតែមានស្លាកលេខបាទហើយសម្រាប់ដែលអនលោកមិនទាន់មានស្លាកលេខនោះសូមមេត្តារួចរាន់ទៅជួបបញ្ជីនិងបង់វិភាគទានសម្រាប់ការជួបបញ្ជីធ្វើផ្លាកលេខឲ្យបានគ្រប់គ្រប់គ្នានេះគឺជាវិធានការថ្មីស្របទៅតាមច្បាប់ដែលបញ្ជាក់ឡើងដោយអៃដមឧត្តមសេនីយ៍អៃសតថេតដែលជាអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញដែលតម្រូវឲ្យអស់លោកលោកស្រីធ្វើផ្លាកលេខដើម្បីបើកបរយានយន្តឲ្យស្របច្បាប់ត្រឹមត្រូវតាមច្បាប់បាទដូច្នេះទេសូមឲ្យប្រិមិត្តបាទរស់រានឡើងពីព្រោះកុំពិបាកពេកកាលណាយើងមានលុយទិញឡានទិញម៉ូតូហើយផ្លាកលេខប្រមាណ100ដុល្លារប្រមាណ50 60ដុល្លារយើងមិនធ្វើនឹងធ្វើឲ្យយើងធ្វើខុសច្បាប់ទៅប៉ូលីសចាប់ផាកចាប់ពីនៃអញ្ចឹងទៅវាមានបញ្ហាតវ៉ាទាមទាររហូតដល់គេហៅថាជួនកាលទៅអាចនឹងហឹង្សាទៅទៀតណាសម្រួលមិនសម្រួលមិនសម្រួលឆ្លោះគ្នាអីអញ្ចឹងទៅរវាងសមត្ថកិច្ចចរាចរណ៍ជាមួយនឹងបងប្អូនយើងដែលបើកបរមិនគ្រប់ច្បាប់ក្តីឬក៏មិនមានស្លាកលេខអីនេះក្តីអញ្ចឹងសូមឲ្យបងប្អូនគិតគូរអំពីបញ្ហានេះហើយយើងត្រូវចូលរួមជាមួយគ្នាក្នុងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនេះបាទ